Oh!
សន្ទុកនៅសន្ទុកកំពង់ធំលេងនៅវត្តមនីពោធិញ្ញាណបដិជនវត្តមនីពោធិញ្ញាណហៅព្រៃកំពង់ស្ដាច់ស្ថិតនៅក្នុងភូមិអំពុះឃុំត្បូងក្រពើស្រុកសន្ទុកខេត្តកំពង់ធំរឿងរ៉ាវនេះកើតឡើងពីពុកនៅយូរមកហើយគាត់ត្រូវតែលើកខែបានចូលមកតែអង្គនេះក៏បានទីប្រកបបាទបាទច្រើនច្រើន3យប់ច្រើនទាំង3យប់មនុស្សយប់ទី2ច្រើនជាងយប់ទី1ទៀតបាទឥឡូវមកយប់ទី3ក៏អត់ចាញ់យប់ទី2ដែរច្រើនឡើងច្រើនឡើងបាទបងប្អូនយើងខាងហ្នឹងចូលចិត្តចូលចិត្តលខោនបាសាក់ទៅពេលជាងអ្នកសំដែងក៏មានទឹកចិត្តសំដែងដែរអូសរិទ្ធមកដាក់មកខ្លួនឯងមានចិត្តទេខ្លួនឯងThank you.
Thank you.
សាលមសាលមានហើយអត់មានឆ្លាគ្នាពួកអីកន្លែងហ្នឹង3យប់ថាអូនធំយើងណាហើយស្អាតទៀតអូចាអរគុណគេហៅគូស្នេហ៍ហ៎
ហើយកាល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 កា
ៃអូចាអរគុណច្រើនបាត់ណាអត់បាយស៊ីជីតាមyou
ឿនទៅណាហើយចានៅក្រោយនៅក្រោយយកចាចា
ើងជឿវិញឡើងនេះចាធ្វើតែដល់នេះដល់ទីក្រាបាយបាយ